ដែលបានជួយដល់ប្រជាជនដោយឡែកព្រះមីគណៈខេត្តស្វាយរៀងរួមទាំងប្រសងនៅតាមបណ្ដាក្រុងស្រុកនៅខេត្តស្វាយរៀងបាននាំមកនៅអំណោយជាគ្រឿងឧបភោគបរិភោគរួមទាំងថវិកាជូនរដ្ឋបាលខេត្តស្វាយរៀងដើម្បីចូលរួមមនុស្សធម៌ នៅព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2023នេះឯកឧត្តមពេញពោសាអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងបានអញ្ជើញទទួលអំណោយមនុស្សធម៌ពីព្រះវិសុទ្ធិញ្ញាណមុំសយព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាមេគណៈខេត្តស្វាយរៀងរួមមានថវិកា4លានរៀលអង្គ២តោនទឹកសុទ្ធ31កេះមី41បួនកេះទឹកផ្លែឈើ32កេះទឹកត្រី10យួរទឹកស៊ីអ៊ូ7យួរនិងសម្ភារៈ1ចំនួនទៀត ពិធីនេះក៏មានការនិមន្តនិងអញ្ជើញចូលរួមពីព្រះតេជគុណព្រះអនុគុណក្នុងខេត្រឯកឧត្តមអភិបាលរងខេត្រលោកនាយករដ្ឋបាលសាលាខេត្រនិងមន្ត្រីពាក់ព័ន្ធមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមអភិបាលខេត្របានថ្លែងនៅអំណរប្រគុណចំពោះព្រះមេគណៈខេត្រនិងព្រះអនុគុណនៅតាមបណ្ដាវត្តនានាដែលបានឧបត្ថម្ភសម្ភារៈនិងថវិកាដល់រដ្ឋបាលខេត្តស្វាយរៀងនៅថ្ងៃនេះដើម្បីចាត់ចែងចូលទៅដល់ប្រជាពលរដ្ឋ ដែលមានជីវភាពខ្វះខាតចាស់ជរាជនគ្មានទីពឹងប្រជាពលរដ្ឋដែលជួបគ្រោះធម្មជាតិជាដើម។